ទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការជ្រើសជ្រើសរូបភាពហាឡាយព្រមទាំងកិច្ចសម្ភាសរបស់កីឡាករក្រោយបញ្ចប់ការប្រកួតយ៉ាងណាក៏ដោយអំបញ្ញមិញនេះលទ្ធផលគឺនៅភូកលាឋានជាតិក្រុមបាល់ទាត់ប្រការីស្វាយរៀងបរាជ័យក្រោនធ្វើជើងក្រុមភៀវឋានកងនិញ4-1ទៅទស្សនារូបភាពហាឡាយការប្រកួតពេញតង់តែម្ដងថាតើក្របាល់កាត់ឡើងបែបណាខ្លះហើយកាត់ឡើងដោយកីឡាកររូបណាខ្លះតុង ARC ដង្ហែចូលមកកាន់ទីលានអមដោយកីឡាករទាំងពីរក្រុមប្រការីស្វាយរៀងក្រុមបាទម្ចាស់ផ្ទះនឹងឋានកងនិញក្រុមភ្នៀវចាប់ដើមដោយការសំពះបាទអត់ចាប់ដៃទេបាទការប្រកួតនេះហើយញាកណ្ដាលបាទចាប់ដើមភ្លងកចែបាទការប្រកួតវគ្គទី1តែម្ដងបាទហើយម្ចាស់ផ្ទះដោយប្រិមត្តបានដឹងឯកសន្តានខៀវនឹងឋានកងនិញក្រុមភ្នៀវឯកសន្តានពណ៌ក្រហមបាទទស្សនារូបភាពបាទកន្លែងនេះដែលជាឱកាសបាទរបស់ក្រុមបាទតបាទឋានកងនិញបាទទប់បានពីអោម្ដងតលេងសោបន្តិចជាមួយជេមីកន្លែងនេះហើយក៏សល់បាល់មួយជើងបន្ថែមទៀតតែបាល់នេះគឺមិនចំបាទគោដៅទេបាទពលគឺចេញទៅខាងក្រៅបាទរូបភាពកន្លែងនេះគឺបាទគេថាឆ្មក់បន្ថែមណាបាទដោយកីឡាករលេខ14បាទគវៀនហៃហុយបាទយ៉ាងណាក៏ដោយបាទឱកាសរបស់ក្រុមបាទភ្នៀវមកលើក្រុមម្ចាស់ផ្ទះនៅតែមានតែការបកកំហុសរបស់សេរីគ្រីយ៉ាកន្លែងនេះបាទនៅសល់បាល់ free kick បាទសម្រាប់ក្រុមបាទទាត់ឋានកងនិញនេះតែផ្ទះបាននឹងជួយសារជាថ្មីម្ដងទៀតដោយកីឡាករអោមដំបាទអ្នកចាំទីបាទអាវលេខ1បាទរបស់ក្រុមបាទតព្រះការីស្វារៀងបាទត្រង់ចំណុចនេះគឺជាឱកាសដែលគិតថាគួរតែមានក្របកាត់ឡើងទៅហើយបាទបន្ទាប់ពីបាទ private បាទបញ្ជូនឲ្យក៏ឡើងមកសារជាថ្មីដល់ខ្លួនឯងហើយកន្លែងនេះគឺកាត់ចូលសារជាថ្មីប៉ុន្តែគោបាយាស៊ីដៃសុគេមិនអាចសម្រេចបានទេនៅក្របដំបងនេះដោយសារតែបាននឹងលឿនជាងគោបាយាស៊ីដៃសុគេបន្តិចបាទរូបភាពយឺតបាទដែលជាការបញ្ជូនបាទឲ្យទៅបាទកីឡាករគូបាយាស៊ីដៃសុគេពីកីឡាករលេខ23នៃសធិរដ្ឋបាទផ្ទុយទៅវិញឱកាសខកខាននៅនាទីទី33នេះហើយបែរទៅជាមានបាទនៅក្របបាល់នៅនាទីទី36វិញកន្លែងនេះគឺសួយវិសាលបាទគាត់ផ្ដាច់អត់ធន់បាទដោយសារតែមក2ហើយបាទមុខមួយក្រោយមួយក៏បាទមាននៅក្របបាល់កើតឡើងសុទ្ធមកជើងស្ដាំដោយកីឡាករលេខ14បាទគ្វៀនហៃហុយបាទប៉ងសម្រាប់តរតបាននៅក្របបាល់ទី1នាទីទី36បាទហើយនេះបាទរូបភាពមកប្លង់ទៀតបាទរូបភាព highlight បាទដែល high hoy គាត់សម្រាប់បានណាបាទនៅក្នុងក្របបាល់ដែលកាត់ឡើងនៅក្នុងវគ្គទី1បាទបន្តមកទៀតបាទកន្លែងនេះគឺកវៀន high hoy បាទអបអសាតបាទក្របបាល់របស់ខ្លួនហើយក៏ត្រូវបានបាទក្រុមបាទម្ចាស់ផ្ទះបាទធ្វើការសម្រុកទៅវិញមួយសាទៀតដែរដោយមួយជើង free kick របស់នេនសធិរត្រង់នេះចំគោដៅល្អតែផ្ទះបាល់ចេញបានដោយអ្នកចាំទីបាទរបស់ក្រុមបាល់ទាត់បាទឋានកងនិញបាទក្រោយមកទៀតបាទនេះគឺជាឱកាសដែលកាត់ឡើងនៅក្របតាមស្មារតីសារៈវគ្គទី1ការបញ្ជូនចេញយ៉ាងល្អពីខ្សែការពីរបស់ព្រះខារីស្វារៀងហើយអស់ទៅតាប៉ិតកន្លែងនេះជាស្រ័យដែរដំបូងគាត់ថាមានហួយផលិននៅសល់តែបាទនេះបើសិនជាបញ្ជូនហួយផលិនគឺអបស្រ័យអញ្ចឹង private សម្រាប់សុទ្ធកន្លែងនេះល្អមែនទែនក្រោយពីអស់ផុតបាទខ្សែការពីនិងអស់ផុតអ្នកចាំទីរបស់ក្រុមបាទឋានកងនិញចប់នៅក្នុងការប្រកួតនេះគឺចប់ត្រឹមក្របបាល់នេះឯងប៉ុន្តែយ៉ាងណាក៏ដោយនីតិដែលនៅសេសសល់ក្នុងម៉ោងបន្ថែមគឺនៅតែមានបាទនេះរូបភាពរបស់ពីវ៉ាដែលគាត់សម្រេចបាននៅក្របបាល់តាមស្មើឲ្យក្រុមម្ចាស់ផ្ទះបាទចប់ការប្រកួតនៅក្នុងបាទវគ្គទី1បាទដល់លទ្ធផល1ទល់នឹង1នេះឯងបាទហើយចូលដល់វគ្គទី2មានរឿងរ៉ាវជាច្រើនដែលបន្តកើតឡើងបាទការប្រកួតវគ្គទី2បាទក្រោយពីសម្រាកបាទ15នាទីនៅក្នុងបាទការបញ្ចប់វគ្គទី1ក្រុមភ្នៀវឋានកងនិញជាអ្នកកែបាល់ម្ដងបាទចាប់ផ្ដើមដំបូងគឺដាក់សម្ពាធគួរសមទៅលើក្រុមម្ចាស់ផ្ទះត្រង់នេះរូបភាពដែល private គាត់ទៅម៉ាសានាទីទី55បាទបោះមកនេះ
តែបាទហ៊ុយផលិនគាត់ឡើងទៅអត់តាន់ទេដោយសារមានការរំខានដល់ខ្សែការពាបាទរបស់ក្រុមបាទតតខាងកងនេះឱកាសរបស់ក្រុមបាទតប្រកាន់រីស្វារៀងរបូតបាត់ម្សាបាទនៅត្រង់ចំណុចនេះបាទក្រោយមកទៀតបាទឱកាសរបស់ក្រុមបាទតខាងកងនេះដាក់សម្ពាធមកលើក្រុមម្ចាស់ផ្ទះវិញម្ដងលើកដោយកីឡាករលេខ27និងតែតបញ្ចូលទីបានសម្រេចដោយកីឡាករលេខ22គឺ Neven Lastro បាទបើកការនៅមុខបាទសារជាថ្មីម្ដងទៀតបាទឲ្យទៅបាក្រុមភ្នៀវបាទឋានកងនិញបាទតើកន្លែងនេះគឺល្អមែនតើបាទអ្នកចាំទីអាចធ្វើអីបានទេបាទសវេសវ៉ាដែរតែអត់ក្បែរបាល់របស់បាទកីឡាករ Neven Lastro នោះទេបាទបន្តមកទៀតបាទត្រង់ចំណុចនេះគឺជាក្របបាល់ទី3ដែលកាត់ឡើងបាទគេថាបាទបញ្ជូនវែងមកពីអ្នកចាំទីតែម្ដងបាទហើយក៏បកមកជើងត្រង់កន្លែងនេះជឺមីសុទ្ធមកជើងបន្ថែមបាទគឺផុតបាក់ខ្សែការពីសើវិសាលព្រមទាំងបាទអ្នកចាំទីអមដំបញ្ចូលបាននៅបាក់ក្របទី3បាទឲ្យក្រុមឋានកងនិញជាមួយនឹង style of osato ចំណុចនេះគឺកាត់ឡើងភាសាបាបាល់វែងចេញពីអ្នកចាំទីក្របទី4ក៏មិនខុសគ្នាដែរបន្តិចទៀតយើងនឹងទស្សនាក្របទី4តែមើលរូបភាពក្របទី3ភាសាទៀតសិនបាទចំណុចនេះបាទគឺតុបហើយក៏បន្ថែមមកជើងស្ដាំបាទផុតអ្នកចាំទីអមដំបាទក្របទី3បាននៅនាទីទី77បាទក្រោយមកទៀតនាទីទី86បាទក្របបាល់នឹងដដែលបាទកន្លែងនេះគឺចេញពីអ្នកចាំទីបាទចេញពីអ្នកចាំទីហើយខ្សែបំរើដកបាល់បានហើយក៏ប្រឡែងទៅឲ្យមិត្តរួមក្រុមបាទមួយសារទៀតបាទកលាករលេខ15បាទជាអ្នកសម្រេចបានក្របបាល់ទី4បាទតៅញ៉ាត់មីនបាទធានាបាន3ពិន្ទុបាទពេញលេងតែម្ដងបាទសម្រាប់បាទក្រុមភ្ញៀវបាទឋានកងនិញក្នុងការប្រកួតទី3របស់គេហើយក៏ដូចជា3ពិន្ទុដែលជួយរំកិលបាទឲ្យបាទក្រុមខ្លួនឡើងមកកាន់ចំណាត់ថ្នាក់លេខ2ក្នុងពូល G បាទពីរង្វាន់ AC Cup 2020ចប់ការប្រកួតពេញជាផ្លូវការបាទលទ្ធផលបាទក្រុមឋានកងនិញបាទឈ្នះបាទប្រកាន់រីស្វារៀងបាទ4-1